ឆ្លងកាត់ 11ប្រកួតជឿថា Chelsea នឹងខ្លាចជាជើងឯក Premier League អតីតកីឡាករជំនឿជាតិអង់គ្លេសចូលខូលជឿជាថាតើគី Chelsea នឹងអាចខ្លាចជាជើងឯកនៃក្របខ័ណ្ឌ Premier League បាននៅក្នុងរដូវកាលនេះដោយនាំមុខក្រុម Manchester City និង Liverpool បច្ចុប្បន្នក្រុមតើគី Chelsea កំពុងឈរនៅកំពូលតារាងនៃ លីក កំពូលរបស់អង់គ្លេសបន្ទាប់ពីលេងបានចំនួន 11 ប្រកួតមានគម្លាត 3 ពិន្ទុពីក្រុម Man City និង West Ham United ចំនួន 4 ពិន្ទុពីក្រុមលេខ 4 Liverpool ដោយឡែកក្រុម 3 សាច់ក្រុម Manchester United ដែលគេរំពឹងថាគឺជាបេក្ខភាពនៅក្នុងការប្រជែងពានមួយនេះពេលចាប់ផ្ដើមរដូវកាលមានគម្លាត 9 ពិន្ទុពីក្រុមរបស់ លោក Thomas Tuchel ជើងខូលដែលឈ្នះពាន Premier League 3 លើកនៅក្នុងការចាយពេល 7 ឆ្នាំនៅទឹកដី Stamford Bridge មានអារម្មណ៍ថាអតីតក្រុមរបស់លោកមានលទ្ធភាពគ្រប់គ្រាន់ដើម្បីគ្រងតំណែងជាជើងឯកនៃ លីក កំពូលរបស់អង់គ្លេសមួយនេះ អតីតកីឡាករក្រុមតៅខៀឆែលស៊ីរូបនេះក៏បាននិយាយថាឆែលស៊ីនឹងឈ្នះពានរង្វាន់លីកកំពូល ខ្ញុំមើលពួកគេលេងគ្រប់ប្រកួតជាច្រើនលើកនៅក្នុងការផ្សាយផ្ទាល់ជានិវិភាកការប្រកួតហើយពួកគេគឺពិតជាខ្លាំងមែនទែន ពួកគេគឺពិតជាពិបាកធ្វើឲ្យរបូតក្របាល់ខ្លាំងណាស់ហើយតំបន់ការពារគឺជាផ្នែកដ៏សំខាន់បំផុតនៅក្នុងក្រុមនៅក្នុងការឈ្នះពានរង្វាន់ពួកគេមានតំបន់ការពារដ៏រឹងមាំខ្លាំងមួយ Messi អាចត្រឡប់មកកាន់បាសេឡូណាវិញនៅក្នុងឆ្នាំ 2023 លីអានែល Messi បានចាកចេញពី Barcelona កាលពីរដូវកាលកន្លងទៅក្រោយពីប្រកបអាជីពអរិយពេល 17 រដូវកាលក៏ប៉ុន្តែ មជ្ឈដ្ឋានជំនាញរបស់ក្លឹបគឺពិតជាចង់ឲ្យគេត្រឡប់មកវិញខ្លាំងណា ការចាក់ចិនរបស់លីអានែលម៉ាស៊ីដោយសារតែអស់កងត្រាជាមួយនឹងក្លឹបស្របពេលដែលបាសាកំពុងជួបរឿងវិបត្តិហិរញ្ញវត្ថុនិងបំណុលជាច្រើនកីឡាករសញ្ជាតិអាសង់ទីនបានសម្រេចទៅចូលរួមជាមួយនឹងក្រុមប៉ារីសដែលមានអតីតមិត្តរួមក្រុមរបស់គេគឺណៃម៉ាជីអននៅទីនោះដោយទទួលបានកងត្រាពីឆ្នាំពលគឺដល់ឆ្នាំ 2026តាមរយៈកងត្រានេះមានការជំរុញចង់ឲ្យមីស៊ីត្រឡប់មកកាន់បាសេឡូណាវិញពេលដែលកងត្រារបស់គេត្រូវអស់លោកវីតាហ្វុនដែលច
ការទូតថ្មីក្រោយក្លឹបបណ្ដេញលោករ៉ូណាល់កូម៉ែនចេញពីតំណែងប្រសិនបើសាវីអាចរក្សាតំណែងរបស់គេរហូតដល់ឆ្នាំ2023វាអាចជាកត្តាជំរុញឲ្យមេស៊ីគិតគូរត្រឡប់មកកាន់បាសេឡូណាវិញផងដែរព្រោះតែរឿងអតីត Rodger មិនសាសមមកចំនួនតំណែងរបស់ Ole Gunnar Solskjaer ឡើយ Manchester United មិនគួរចាប់អារម្មណ៍លើអ្នកចាត់ការទូទៅ Brendan Rodger ក្នុងការមកកាន់តំណែងជាអ្នកចាត់ការទូទៅក្លឹបពួកគេដាច់ខាតដោយសារតែអតីតកាលរបស់លោកជាមួយនឹងក្រុមហុងក្រហម Liverpool នេះបើយើងទៅតាមការលើកឡើងរបស់អតីតខ្សែប្រយុទ្ធរបស់ក្រុមហុងក្រហម Liverpool លោក Thomas Naman យើងទៅតាមការចុះផ្សាយពីសារព័ត៌មាននៅអង់គ្លេសបានរាយការណ៍ថាអ្នកចាត់ការទូទៅរបស់ក្រុម Leicester City Brendan Rodger ស្ថិតនៅក្នុងចំណោមបេក្ខភាពដែលអាចនឹងមកចំនួនតំណែងរបស់ Ole គណៈសុខជានៅក្នុងតំណែងជានាយកចាត់ការទូតក្រមបៃសាច់ក្រហមក៏ប៉ុន្តែអតីតខ្សែប្រយុទ្ធម៉ាកណាម៉ែនបានយល់ឃើញថាគ្រូបង្វឹកវ័យ49ឆ្នាំដែលធ្លាប់ចាយពេល3ឆ្នាំដឹកនាំក្រុមលីវើពូលគឺមិនស័ក្តិសមតែដឹកនាំក្រុមបៃសាច់ក្រហមនោះទេលោកម៉ាកណាម៉ែនបាននិយាយថាខ្ញុំមិនអាចស្រមៃថាប្រេដានរីឆាទៅទីនោះនោះទេខ្ញុំគិតថាគេមានលក្ខខណ្ឌគ្រប់គ្រាន់មែនក៏ប៉ុន្តែខ្ញុំបានគិតថាប្រវត្តិរបស់គេជាមួយនឹងលីវើពូលគឺពិបាកទទួលយកពីសំណាក់អ្នកគ្រប់គ្នាខ្លាំងណាស់Xavi ចាប់ផ្ដើមរុះរើក្រុម Barcelona ហើយ Xavi Hernandez បានធ្វើការផ្លាស់ប្ដូរមួយចំនួននៅក្នុងក្រុមគ្រូពេទ្យកាយសម្បទារបស់ក្លឹប Barcelona បន្ទាប់ពីទទួលបានតំណែងជាអ្នកចាត់ការទូទៅក្លឹបជាផ្លូវការកាលពីពេលថ្មីៗនេះវិរៈបរិសុទ្ធរបស់ក្លឹបនេះមានបន Barcelona ត្រូវបានតែងតាំងជាអ្នកចាត់ការទូទៅក្រុម Barcelona ដែលបានបង្ហាញខ្លួនមុខអ្នកគ្រប់គ្រងនៅទឹកដី Camp Nou កាលពីថ្ងៃច័ន្ទកន្លងទៅហើយលោកត្រូវបានដោះស្រាយបញ្ហាជាច្រើនដែលបានសន្ទុកនៅក្នុងក្រុមទាំងផ្នែកហិរញ្ញវត្ថុនិងបញ្ហាកីឡាកររបួយោងទៅតាមការចុះផ្សាយសារព័ត៌មានពី AS បានឲ្យដឹងថា Xavi នឹងបញ្ឈប់ទួនាទីរបស់គ្រូពេទ្យលោកជូអិនជូប្រូនិងគ្រូបង្វឹកកាយសម្បទាអាល់បឺតរូកាដែលត្រូវបានមកជាមួយនឹងលោករ៉ូណាល់កូម៉ែនមានរបាយការណ៍បានរាយការណ៍ថាលោកចេមូលនីលអាចត្រឡប់ទៅកាន់បាសេឡូណាវិញបន្ទាប់ពីចាយពេល2ឆ្នាំនៅក្រុមហ្វូតសាល់ជម្រើសជាតិអេស្ប៉ាញស្របពេលដែលគ្រូពេទ្យរីឆាតប្រូណាក៏អាចនឹងត្រឡប់មកវិញដែរក្រោយពេលធ្លាប់រួមរស់ជាមួយនឹងក្លឹបអស់រយៈពេលជាច្រើនឆ្នាំសាវីមានបំណងចង់ដោះស្រាយបញ្ហារបួសរបស់កីឡាករដែលកំពុងតែញាប់ញីខ្លាំងដល់ក្លឹបនាពេលបច្ចុប្បន្ននេះផងដែរអតីតកីឡាករក្រុម Manchester United ស្នើឲ្យ Ole Gunnar Solskjaer ចុះចេញពីតំណែងអតីតខ្សែការពារក្រុមបៃសាច់ក្រហម Rio Ferdinand បានទទូចឲ្យ Ole Gunnar Solskjaer ចាកចេញពីតំណែងបន្ទាប់ពីទទួលបានលទ្ធផលដែលពិបាកទទួលយកកន្លងមកអ្នកចាត់ការទូទៅសញ្ជាតិ Norway បានរងសម្ពាធនៅក្នុងតំណែងរបស់ខ្លួនបន្ទាប់ពីចាញ់
5-0 Liverpool និង Man City 2-0 កាលពីជំនួប Manchester Derby. Rio Ferdinand ដែលជាម្នាក់នៅក្នុងចំណោមអតីតកីឡាករឆ្នើមរបស់ក្រុម Manchester United ដែលសរសើរអតីតមិត្តរួមក្រុមរបស់ខ្លួនដែលជួយឲ្យក្រុម Manchester United ក្លាយជាក្រុមលេខ 2 នៅក្នុងលីកកំពូលកាលពីរដូវកាលមុនក៏ប៉ុន្តែរដូវកាលនេះគ្រប់យ៉ាងហាក់បីដូចជាប្រែប្រួលខុសពីការរំពឹងទុកបើទោះបីជាមានវត្តមានរបស់ខ្សែប្រយុទ្ធឆ្នាំ Cristiano Ronaldo Jordan Sancho និងខ្សែការពាររ៉ាហ្វែលវ៉ារ៉ាននៅក្នុងក្រុមក្តោយរីយ៉ូហ្វឺដីណាន់បាននិយាយថាខ្ញុំមិនគិតថាពួកយើងអាចប្រជែងការឈ្នះលីកបាននោះទេខ្ញុំបានសម្លឹងមើលក្រុមរបស់យើងរៀងរាល់សប្តាហ៍ហើយខ្ញុំឆ្ងល់ថាយើងកំពុងតែប្រែតតិចអ្វីខ្លះខ្ញុំមិនបានឃើញអំពីទស្សនៈវិស័យនៅក្នុងការរកឃើញពីរបៀបលេងរបស់ក្រុម Manchester United អ្វីក៏ដោយដែលគួរចាក់ចេញមកពីការគ្រប់គ្រងបានល្អខ្ញុំអង្គុយនៅទីនេះអារម្មណ៍ខ្ញុំច្របូកច្របល់មើលទៅការលេងរបស់ក្រុមខ្ញុំគិតថាអូលីកេណេសូខ្ជាគួរតែចាក់ចេញពេលនេះដោយមានមោទនភាពព្រោះពីពេលដែលគាត់ចូលមកដឹកនាំក្រុមកាលពីដើមរដូវកាលខ្ញុំគិតថាវាទទួលបានលទ្ធផលវិជ្ជមាន ការចាក់ចេញរបស់កីឡាករម្នាក់ធ្វើឲ្យ Liverpool ពិបាកលើកពាន Cascarino ជឿជាក់ថាការចាក់ចេញរបស់ខ្សែបម្រើវិឆ្នាដាមបានធ្វើឲ្យតំបន់បម្រើរបស់ Liverpool មានកង្វះខាតធ្វើឲ្យពួកគេប្រឈមនឹងបាត់បង់ឱកាសនៃការឈ្នះពានរង្វាន់ Premier League កីឡាករសញ្ជាតិហូឡង់វិឆ្នាដាមបានសម្រេចចិត្តចែកផ្លូវគ្នាជាមួយនឹងក្រុមហុងក្រហមនៅដំណាក់រដូវកាលកន្លងទៅក្រោយមិនបន្តកងត្រាជាមួយនឹងក្លឹបអង់គ្លេសមួយនេះដោយបានផ្លាស់ប្តូរទៅចូលរួមជាមួយនឹងក្រុម Paris រុកកីឡាករណាម្នាក់មកជំនួសគេបាននោះទេអំឡុងការដោះដូរកីឡាករកន្លងទៅជំនួសមកវិញដោយអ្នកចាត់ការទូទៅជនជាតិអាល្លឺម៉ង់បានផ្ដល់ទំនុកចិត្តទៅលើខ្សែបម្រើអាឡិសឆាបាឡែននិងធីហ្គោអាកាតារ៉ាដោយកីឡាករទាំងពីររូបគឺមិនមានបច្ចេកទេសល្អដូចវិឆ្នាដាមនោះទេនេះបើយោងទៅតាមការអះអាងរបស់កាស្ការីណូជាលទ្ធផលដោយការកង្វះខាតកីឡាករនៅតំបន់បម្រើបានធ្វើឲ្យលីវើពូលរងបរាជ័យលើកដំបូងនៅក្នុងរដូវកាលនេះក្រោមធ្វើជើងរបស់ក្
សេសតទល់ជាមួយនឹងគូប្រជែងដែលមានកាយសម្បទាខ្លាំងដូចជា Declan Rice និង Thomas Tuchel នៅក្នុងតំបន់បម្រើរបស់ក្រុម West Ham United ហេតុផលនេះហើយបានជា Liverpool អាចនឹងពិបាកឈ្នះនៃពានរង្វាន់ Premier League អតីតកីឡាករ Arsenal ដែលតែលតនៅ Serie A ចង់ត្រឡប់ទៅកាន់ Premier League វិញក្លឹប Juventus កំពុងស្វែងរកអ្នកដែលចង់ទិញខ្សែបម្រើ Aaron Ramsey នៅក្នុងទីផ្សារដោដូនីខែមករាខាងមុខនេះស្របពេលដែលក្លឹបនៅក្នុងក្របខ័ណ្ឌ Premier League កំពុងបង្ហាញចំណាប់អារម្មណ៍ចង់បានកីឡាកររូបនេះការត្រឡប់ទៅកាន់អង់គ្លេសវិញអាចជាឱកាសល្អសម្រាប់ខ្សែបម្រើវ័យ30ឆ្នាំនៅក្នុងការលេងបានទៀងទាត់សាជាថ្មីបន្ទាប់ពីរូបគេពុំមានឱកាសបង្ហាញភាពលេចធ្លោសម្រាប់ក្រុមរបស់លោក Allegri នោះទេក្លឹបអង់គ្លេសដូចជា Everton និង Newcastle United ត្រូវបានគេរាយការណ៍ថាកំពុងចាប់អារម្មណ៍ខ្សែបម្រើរបស់ក្រុមកំភ្លើងធំ Arsenal រូបនេះក៏ប៉ុន្តែពុំទាន់មានសំណើជាផ្លូវការណាមួយដាក់នៅលើតុសម្រាប់ក្រុមសេបអង្គង់ Juventus នៅឡើយទេ Ramsey ទទួលបានឱកាសចូលលេងត្រឹមតែ5ប្រកួតតែប៉ុណ្ណោះគ្រប់ពានរង្វាន់ទាំងអស់សម្រាប់ក្រុម Juventus នៅក្នុងរដូវកាលនេះដោយសារតែបញ្ហារបួសចេះតែញាប់ញីលើរាងកាយរបស់គេមិនឈប់ឈរហើយបច្ចុប្បន្ន Juventus កំពុងរកវិធីដើម្បីបញ្ចេញ Ramsey ពី Club អំឡុងទីផ្សារដោះដូរកីឡាករនេះពេលខាងមុខនេះដើម្បីកាត់បន្ថយការចំណាយប្រាក់ឈ្នួល7លានអឺរ៉ូនៅក្នុងមួយឆ្នាំនៅក្នុងកុងត្រារហូតដល់2023មូលហេតុដែលម៉ាសិនម៉ុនមិនអាចជួយក្រុមជម្រើសជាតិអង់គ្លេសខ្សែបម្រើម៉ាសិនម៉ុនរបស់ក្រុមបាល់ទាត់តោកំណាច់អង់គ្លេសទំនឹងជានឹងអវត្តមានពីការប្រកួតជម្រើស FIFA World Cup 2022ទល់ជាមួយនឹងក្រុមអាល់បានីក្នុងថ្ងៃទី12ខែវិច្ឆិកានេះអវត្តមាននេះដោយសារតែតារារបស់ក្លឹបតូគី Chelsea ទើបតែវាកាត់ស្គមតល់កាលពីថ្ងៃអាទិត្យកន្លងទៅនឹងមិនទាន់រីករាយសម្រាប់ការចូលរួមការប្រកួតនៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី8ខែវិច្ឆិកាសហព័ន្ធកីឡាបាល់ទាត់អង់គ្លេសបានពិនិត្យស្ថានភាពរបស់ម៉ាសិនម៉ុននិងបានបង្ហាញអំពីក្តីសង្ឃឹមថាគេអាចចូលរួមជួយក្រុមបានយ៉ាងណាមើលទៅតាមភាររយច្រើនណាស់ដែលកីឡាករធ្លាប់ត្រូវបាន Derby County ខ្ចីជើងពីក្រុម Chelsea គឺมันអាចចូលលេងបាននោះទេហើយมันច្បាស់ថាអាច Fit Ton ដំណើរការនៃការប្រកួតទល់ជាមួយនឹងក្រុម San Marino ឬក៏យ៉ាងណានោះទេគួរឲ្យដឹងផងថាអង់គ្លេសត្រូវការត្រឹមតែ4ពិន្ទុទៀតតែប៉ុណ្ណោះពីការបង្ហាញខ្លួនពីប្រកួតចុងក្រោយដើម្បីធានាបានកៅអីទៅកាន់ប្រទេសកាតានីឆ្នាំ2022ដោយស្វ័យប្រវត្តិនៃពានរង្វាន់ FIFA World Cup
្រូបង្វឹកដែលឈ្នះពានរង្វាន់ច្រើនជាងគេនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់នៅក្នុងប្រវត្តិសាស្ត្របាល់ទាត់គ្រូបង្វឹកមានតួនាទីនិងទំនួលខុសត្រូវច្រើនណាស់នៅក្នុងការដឹកនាំក្រុមប្រកួតម្ដងៗក៏ប៉ុន្តែគ្រូបង្វឹកក៏ជាអ្នកនៅពីក្រោយជ័យជំនះម្ដងៗផងដែរជាការពិតណាស់បើនិយាយអំពីគ្រូបង្វឹកដែលឈ្នះពានច្រើនជាងគេវិញគឺអតីតអ្នកចាត់ការទូទៅក្រុម Manchester United លោក Sir Alex Ferguson លោកបានឈ្នះពានសរុបរហូតដល់ទៅ49ច្រើនជាងគ្រូបង្វឹកណានាទាំងអស់លោកបានចាប់ផ្ដើមអាជីពចាប់តាំងពីឆ្នាំ1974នៅក្លឹបមួយនៃប្រទេសស្កតឡែនដែលមានឈ្មោះថា East Stirlingshire ក៏ប៉ុន្តែលោកបានឈ្នះពានដំបូងគឺឈ្នះពានលីកលំដាប់ទី2នៃស្កតឡែនជាមួយនឹងក្រុម Estoril នៅក្នុងឆ្នាំ1976ក្រោយមកលោកបានមកដឹកនាំលីកកំពូលនៃប្រទេសស្កតឡែន Aberdeen នៅអំឡុងឆ្នាំ1978ដល់1986ដោយអំឡុងពេលនោះលោកបានឈ្នះពានចំនួន10ដោយក្នុងនោះរួមមានពានលីកកំពូល3ដងនិងពានអឺរ៉ុបចំនួន2ដងផងដែរបន្ទាប់មកលោកក៏បានឈានចូលមកកាន់ក្របខ័ណ្ឌព្រីមលីកដោយដឹកនាំក្រុម Manchester United រយៈពេល27ឆ្នាំនៅទីនោះលោកបានឈ្នះពានសរុបចំនួន38ក្នុងនោះមានពានព្រីមលីក13លើក Champions League 2លើក FA Cup 5លើក League Cup 4លើក Community Shield 10លើក FIFA Club World Cup 1លើក European Super Cup 1លើក European Cup Winner Cup ចំនួន1លើកនិង International Cup 1លើក